បងប្អូនប្រិយមិត្តជាទីរាប់អាននៅក្នុងសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំស្ម័គ្រវីដេអូនឹងបង្ហាញអំពីការបង្កើត Channel ហើយនឹង Invite មើលថាយើងមានអេបសិនតែមួយទេតែយើង Invite ទៅដល់ Gmail 3បាទប៉ុន្តែមុននឹងខ្ញុំបញ្ចូលអំពីការ Invite Gmail ចូលអេបសិនយើងតែមួយនោះឥឡូវខ្ញុំបង្រៀនអំពីបង្កើត Channel មួយសិននេះគឺជា Channel ថ្មីរបស់ខ្ញុំតែម្ដងហើយអត់មាន Friend មួយទេអត់មានអីដែរfriend អត់មាន subscribe មួយទេបាទ friend subscribe អូខេឥឡូវនេះយើងមកដល់នៅកន្លែងចំណុចត្រង់នេះបន្តមកយើងចូលពាក្យថា channel អូខេចូលពាក្យ channel មកបន្តទៅចូលពាក្យ channel ហើយបងប្អូនត្រូវចុចនៅកន្លែងពាក្យថា advance នេះបាទ advance មកចូលពាក្យកន្លែងហ្នឹងមកបាទចុចពាក្យ advanceបន្ទាប់ពីបងប្អូនចុចពាក្យថា advance ហើយបងប្អូនមកកន្លែងត្រង់នេះបាទនៅកន្លែងត្រង់នេះហើយបងប្អូនចូលទៅរឹសបាទរឹសប្រទេសបាទបាទយើងរំរងមើលប្រទេសណាដែលយើងមើលទៅថាល្អយើងរំរងប្រទេសណាដែលយើងពេញចិត្តមានប្រេស៊ីលអីណាកម្ពុជាមានកម្ពុជាខ្ញុំក៏យូណៃតេស្តេនមកបាទមើលយូណៃតេស្តេនណាយើងលេងចូលមកបាទពេញពេញស្អីចូលមិនបាទឥឡូវយើងមកមើលយ៉ាងជាងនេះ state មកមករកការ North Korean អវ៉ៅ North Korean មានដែរបាទសូមរងចាំបន្តិចឥឡូវយើងរកមើល Thailand Togo Turkey Ukraine នេះបងប្អូនវិញមកនេះឥឡូវយើងយកពាក្យថាUnited State អូខេចុះលឿនហ្នឹងមកអូខេ United State click cell to make your change អូខេសម្រាប់បងប្អូនមកនៅកន្លែងត្រង់នេះយើងត្រូវដាក់ keyword មិនចឹងហ៎ channel keyword ចាំបងត្រូវដាក់ keyword យ៉ាងម៉េចយើងយកឈ្មោះសាលាយើងមក keyword សាលាយើង copy មកអូខេតោះមកយើងមកដាក់ត្រង់នេះអូខេនេះអត់ត្រង់នេះអានេះគឺ channel keyword ណា channel keyword បន្ទាប់មកយើងចុចក្បៀសមួយក្បៀសមួយយើងចុចក្បៀសចឹងមកយើង study Korean at Anson School បន្ទាប់មកយើងដាក់ថា study Korean ណាហើយយើងក្បៀសទៀតមកបានណាតែយើងស្អីយើងដាក់ keyword នៅក្នុង channel keyword របស់យើងណាអូខេតោះមកយើង share យកពាក្យថា share នេះបងប្អូននេះ share នេះអូខេហ្នឹងបន្ទាប់ពីយក share ហើយយើងមានថាយើង share បានសម្រេចហើយបន្ទាប់មកយើងចូលទៅពាក្យថា channel យើងវិញអូខេតោះវា load ឲ្យនេះថា enable ណាអូខេឥឡូវនេះ enable ហើយយើងចូលទៅកន្លែង adsense មកយើងយើងទៅចូលនៅក្នុង Gmail មួយទៀតតែឡើយយើងចូលមកអត់សិនយើងទៀតមកបាទបងប្អូនចង់ invite វីដេអូមែនទេបាទអញ្ចឹងយើង invite វីដេអូយើងចូលទៅកន្លែងទាំងនេះអាច copy ណា copy មានថា copy បានទេដូចអត់បានទេណាហើយយើងចូលកន្លែង Gmail សិនណា Gmail យើងសិនមកចូលកន្លែង Gmail ហើយ copy នេះ
ចាប់ដល់ហើយចូលកាន់ជីមែលយើងសិនមកណាគឺបងអត់តាអាប់ឡូតពេញណាចូលសុំរាកាណាអើកាណាតោះបងប្រិយមិត្តគ្នាយើងមកយកនេះជីមែលនេះយើងចូលទៅជីមែលហ្នឹងសិនមកចូល Gmail ដែលយើងចង់នេះណាអូខេ Gmail ដែលយើងចង់ invite បាទដូចជាមិនគាត់ vibe ពេលនេះបាទសាតាយើងគិតច្រើនពេកនេះបាទយើង copy Gmail យើងមកបាទយើង copy វាមកអូខេតោះបើយើង copy មកយើងចូលទៅកន្លែង app សិនយើងនេះ app សិនមកយើងតោះមកយើងចូលកន្លែងពាក្យថា setting ចូល setting មកអូខេបាទយើងសិក្សា scroll មកក្រោមហើយយកពាក្យថានេះ access and not auto ណាទីលឿនហ្នឹងមកបើជីមកខ្ញុំមាន2អញ្ចឹង invite 3តំណងមកផាសវាមកបាទតោះមកយកពាក្យថា invite នេះណាអូខេឥឡូវខ្ញុំបាន3ហើយញ៉ាជីមកខ្ញុំ3បន្ទាប់មកខ្ញុំចូលមកកន្លែងត្រង់នេះខ្ញុំចូលទៅ Gmail ផុសមកវាមក Gmail ផុសមកនៅ Gmail ដែលយើងសុំ invite ចូលណាវានឹងផ្ញើ message មួយចូលទៅណាណាអូខេនេះអរគុណនេះនេះវាផ្ញើ invite មកតោះមកយើងចុចនៅកន្លែងត្រង់ហ្នឹងអូខេយកបាយមកខាងរបស់ខ្ញុំតោះមកយើងចុចទៅលើ Gmail ហ្នឹងមកយើងដឹងមិនដឹង invite ចូលហើយនេះណាអូអឺយើងមកហើយចង់នេះវិញហើយយើងចុចនេះមកវានឹងលោតមកបាទនេះឃើញនេះអឺយើងចូលមកយើងចូលវានៅកន្លែងក្នុងហ្នឹងមកតោះមកចុចនៅខាងក្រោមនេះបាទតើមកយើងចុចទៅកន្លែងនេះមកនេះចុចលើឈ្មោះហ្នឹងមកតើយើង invite ចូលតែម្ដងណាយើង sign in ចូលតែម្ដង click here យើងដោនេះយើងទៅវាបើសិនជា invite បានទេវាຕົករយៈពេលឲ្យយើងរយៈពេល2ថ្ងៃទៅ3ថ្ងៃបានយើង invite បានអញ្ចឹងណាបើសិនជាយើង invite បានណាបើសិនជាយើង invite បានយើងអាចចូលមកកន្លែងត្រង់នេះមកបាទយើងចូលពាក្យថា channel តោះយកពាក្យថា enable ណា enable តោះយកពាក្យថា start នេះមកអត់បញ្ហាទេមកវាដល់ start នេះមកវាបងដល់ចុចយកវាមក creat 3មកយើងសាញ់វាជាមួយនឹង gmail ក៏បានដែរតោះមកយើង sign in ជាមួយនឹង adson sign up for adson ទៀតទៅទៀតមកមកទៀតមកអឺជាមួយនឹងអឺនេះមកគេសបាយមើលវា sign up ទៅជាមួយគ្នាបងបាទទៅយើង access នេះយើងសាញ់អាប់មកចូលមួយគ្នាគ្នាទោះបីជាយើង invite មិនបានតើយើងអាចសាញ់អាប់មកចូលបានអូខេតោះមកយើង start ទៅ cell ហើយជាការស្រេចណាអញ្ចឹងមានថា adson របស់យើង invite បានមែនក៏ប៉ុន្តែយើងអាចចូលទៅsign up ជាមួយនឹង Google adson តម្រងណានេះអាច sign up ជាមួយ Google adson
បងចូលនេះគេចូលហ៎បាទអញ្ចឹងបន្តមកបងប្អូនអាចត្រឹម3ថ្ងៃអាចចូលទៅសាញ់អាប់បានណារយៈពេល3ថ្ងៃបើសិននេះ3ថ្ងៃយើងចូលទៅសាញ់អាប់មកគឺអត់មានបញ្ហាអីទេណាយើងអាចសាញ់អាប់បានហើយណាឥឡូវបងមើលឥឡូវយើងមក channel យើងវិញនេះឥឡូវយើង channel របស់យើងនេះ channel របស់យើងនេះវាមាន custom thumbnail ហ្នឹងវាមិនតមានទេannotation external annotation វាតមានណា annotation វាអត់ឲ្យយើង annotation ទេណាហើយ channel annotation ក៏អត់មានទេហើយ custom thumbnail ក៏អត់ឲ្យយើងដែរហើយយើង upload ឲ្យunlist and private video វាអនុញ្ញាតយើងប៉ុណ្ណឹងហើយយើងចូលមក monetize របស់យើងមកណាយើងចូលមក monetize session នេះហើយយើងអាចចូល adsense បានអត់មានបញ្ហាទេយើងចូល adsense នេះចុចមកពុបណាបងដានេះណាអូខេនេះឃើញទេបាទយើងចូល email ថា gmail មកចូល adsense 2ណាអត់ចូល adsense 3 adsense មួយចូលចូល gmail 3សូមអធិស្ឋានណាបាទ adsense មួយចូល gmail 3នេះបាទអញ្ចឹងក្នុង gmail មួយក្នុង adsense មួយអាចដាក់ដល់3 4 5ណាបាទប្រហែលត្រឹម5ត្រឹម channel 5ដាក់បានណាបាទយើងមានថា gmail ផ្សេងផ្សេងគ្នាមិន gmail តែមួយណាអូខេនេះខ្ញុំបងបាទអញ្ចឹងអង្គនយើងអាចប្រើបានយ៉ាងស្រួលបាទមានបញ្ហាទេបាទអត់មានបញ្ហាកើតឡើងទេបាទឥឡូវខ្ញុំកំពុង upload វីដេអូនេះវាអត់បានពេញបាទសូមអរគុណចាំបាទការបង្ហាញពីរបៀបបង្កើត channel ហើយនឹងណាហើយនឹង invite បើសិនតែដូចខ្ញុំអនុញ្ញាតបើសិនតែយើង invite បានទេយើងអាច assign appណាសាញ់អាប់ជាមួយនឹង Gmail បានណាសាញ់អាប់ជាមួយ Adsense បានអត់មានបញ្ហាទេសូមអរគុណច្រើន